ាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនបាទមកដល់ក្តៅក្តៅទៀតហើយពុកម៉ែបងណាបាទអាថ្ងៃនេះខ្ញុំបាននឹងពំនាំបាទរយន្តមួយគ្រឿងបាទមកផេតម៉ាក់ឡានបាទ Toyota Corolla បាទស្រីឆ្នាំ95ពុកម៉ែបងណាបាទសុទ្ធស្អាតមែនតើពណ៌ទឹកមាសពុកម៉ែបងប្អូនឃើញហើយបាទអែមមែនតើបាទជាមួយនឹងផ្លាកលេខបាទភ្នំពេញ 2J7411 បាទបំពាក់នឹងជើងគុជបាទមកស្អាតជូនពុកម៉ែបងប្អូនតែម្ដងណាបាទនេះពុកម៉ែបងប្អូនខ្ញុំយកទៅគឺប្រើប្រាស់ហើយបាទមកគ្រឿងនេះប្រភេទឡានពណ៌ទឹកមាសបាទប្រភេទរៀបចំមានរាល់ចិញ្ចាចជាមួយនឹងឡានស្អាតឯកសារគំនិតគ្រប់ពុកម៉ែបងប្អូនណាយកទៅបាទគឺប្រើតែម្ដងបាទសស្អាតណាស់ Inox បាទគឺបានដាក់រុំបាទមួយជុំជាមួយនឹង UV ក៏បានដាក់ហើយបូរុំជាមួយនឹងយ៉ាន់បាទប្រភេទក៏ប្រភេទយ៉ាន់លេងហើយពុកម៉ែបងប្អូនណាមកគ្រឿងនេះពុកម៉ែបងប្អូនខ្ញុំមិញបាទយកទៅបាទគឺប្រើហើយបាទអែមមែនតែនបាទអញ្ចឹងសពុកម៉ែបងប្អូនចង់បានឡានធូរថ្លៃបំភេបឡានស្អាតបាទអញមកមើលបានមកគ្រឿងនេះគឺបានមកដល់ហើយពុកម៉ែបងប្អូនបាទសស្អាតមែនតែនបាទចឹងបាទពុកម៉ែបងប្អូនអ៊ំពុំមីងបាទដែលកំពុងស្វែងរកបាទគឺពិតជាមិនខុសទេបាទជាមួយកូឡាឆ្នាំ95មកគ្រឿងនេះបាទប្រភេទបាទម៉ាក់ឡានថ្មីបាទតុបតែងរស់ចស្រាច់ពុកម៉ែបងប្អូនណាសម្រាប់ដាក់គប់ខាងក្រោយនេះបាទក៏ប្រភេទស្ទប់គប់ខ្សងដែរពុកម៉ែបងប្អូនអ៊ំពុំមីងបាទនេះបាទគឺអែមមែនតែនតែម្ដងពុកម៉ែបងប្អូនណាបាទយកទៅគឺប្រើប្រាស់ហើយបាទជាមួយប្រភេទឡានបាទដែលធន់នឹងការប្រើប្រាស់បាទ100គីឡូបាទស៊ីសាំងតិចមែនទេបាទគឺត្រឹមប្រាប់7លីត្រតែប៉ុណ្ណោះបាទរៀបចំមួយរស់ចស្រាច់ពុកម៉ែបងប្អូនអញ្ចឹងបាទអ៊ំពូមីងអាចស្លាប់ពេញចិត្តអីបាទគឺអាចមកមើលបានបាទជាមួយនឹងខ្នាតឯកសារបាទគឺមានមកគ្រប់ពុកម៉ែបងប្អូនឯកសារបាទជាមួយនឹងពន្ធផ្លូវបាទឆ្នាំ2023នេះឆ្នាំប្រវិចឆ្នាំ95ពុកម៉ែបងប្អូនណាបាទហើយជាវាបាទគឺនៅយូរមែនទេជាវាតតែ10ថ្ងៃ17ខែ6 2026ទៅផុតខាងនេះគឺជាកូនមញ្ញែតពុកម៉ែបងប្អូនណាមានពន្ធនាំចូលមានឈៀកមានគឺស្លឹកពន្ធពុកម៉ែបងប្អូនបាទអញ្ចឹងឡាននេះគឺអស់ហើយពុកម៉ែបងប្អូនរៀបចំស្អាតអស់ហើយបាទពុកម៉ែបងប្អូនយកទៅគឺប្រើតែម្ដងពុកម៉ែបងប្អូនណាបាទឥឡូវច្បាស់នាំពុកម៉ែបងប្អូននាំពុំមិញមកមើលដល់ខាងផ្នែកបាទប្រឡងសិនបន្ថែមទៀតបាទពុកម៉ែបងប្អូនណាយើងមកដល់ខាងផ្នែកប្រឡងសិនហើយតែពុកម៉ែបងប្អូនមើលជាគៀងគុជមុនដបងគេណាពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនដាក់ជាគៀងគុជបាទសងខាងបាទភ្លឺភ្លឺបានច្បាស់ល្អមែនតើពុកម៉ែបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបាទការបើកបោនៅពេលយប់បាទគឺពិតជាល្អមែនតើបាទរួមជាមួយខាងផ្នែកខ្ញុំនេះក៏ជាភេទខ្ញុំស្អាតពុកម៉ែបងប្អូនណាមានលេខកូដពុកម៉ែបងប្អូនលេខកូដរបស់វាស្រីទៀតនេះបាទធុងទឹកក៏នៅស្អាតបាទជាមួយនឹងសាច់ដែកគូបកលៀតពុកម៉ែបងប្អូនអើយអាចមើលបានបាទនៅស្អាតមែនតើទីតឡាននៅថ្មីណាពុកម៉ែបងប្អូននេះបាទប្រភេទកូឡាឆ្នាំ95ពុកម៉ែបងប្អូនណាបាទសាច់ជាប់ជាមួយអាគុយបាទក៏ជាភ្លែអាគុយថ្មីបូរូនជាមួយសាច់ម៉ាស៊ីនបាទក៏ប្រភេទសាច់ម៉ាស៊ីនបាទទិញពីម្ចាស់ដើមតពុកម៉ែបងប្អូននេះបាទសាច់ម៉ាស៊ីននេះម្ចាស់ដើមតបាទគឺអ្នកជីកបាទក៏ផែណាពុកម៉ែបងប្អូនរួមជាមួយដបោខាងលើនេះបាទក៏នៅសស្អាតដូចគ្នាពុកម៉ែបងប្អូនណានេះបាទអញ្ចឹងពុកម៉ែបងប្អូនបងប្រុសស្រីបាទដែលជាអ្នកសន្តិចិត្តបាទប្រភេទឡានកូឡាបាទមកគ្រឿងនេះគឺពិតជាមិនខុសទេបាទឡានស្អាតពុកម៉ែបងប្អូនទៅនេះជូនឯកសារគឺមានគ្រប់រួមជាមួយឡានអត់កាត់តអត់ស្ងាត់រពោះពុកម៉ែបងប្អូនបាទឥឡូវនាំពុកម៉ែបងប្អូនទៅមើលដល់ផ្នែកខាងក្នុងបន្ថែមទៀតតោះពុកម៉ែបងប្អូនមកជួបអូភ្លេចប្រាប់ជូនពុកម៉ែបងប្អូនបន្តិចបាទនេះពុកម៉ែបងប្អូនសោវាបាទប្រភេទសោតេឡេពុកម៉ែបងប្អូនតេឡេនៅដែរទាំងអស់បាទនេះតេឡេវាពុកម៉ែបងប្អូនបាទគឺពុកម៉ែបងប្អូនមិនចាំបាច់ចំណាយអ្វីទេយកទៅគឺប្រើហើយពុកម៉ែបងប្អូនរួចជាមួយផ្នែកខាងក្នុងនេះពុកម៉ែបងប្អូនអ៊ំអ៊ំពុំមានញ៉ៃមើលបានជាមួយប្រភេទស្រោមពុកនៅស៊ីនតែម្ដងបាទពុកកម្មញ៉ៃស៊ីននេះពុកម៉ែបងប្អូនកម្មញ៉ៃស៊ីនស្អាតបាទ
ពីក្រោមមកលើពីលើដល់ក្រោមបាទជាមួយនឹងបាទសាច់ជាប់អញ្ចឹងក៏នៅស្អាតបាទជាមួយនឹងកម្រាលតាបឡូបាទគឺលេងមកស្អាតជូតប្របាយប្រូនណាពណ៌ក្រហមអែមែនតែនបាទសាច់ជាប់ប្របាយប្រូនមើលបាទគឺនៅអែមែនតែនបាទជាមួយនឹងកុំព្យូទ័រសាំងកុំព្យូទ័រគីឡូបាទគឺនៅដើរទាំងអស់ប្របាយប្រូនបាទចង្កូតបាទក៏មានសោនកោសស្អាតទៀតបាទប្របាយប្រូនមើលគ្រឿងក្នុងនៅថ្មីមែនតែនបាទសុំបានក្លុកក្លៀតបាទក៏នៅស្អាតប្របាយប្រូនមើលបាទជាមួយនឹងសាច់តែមនេះមកពីរោងចក្រប្របាយប្រូនណាបាទគឺនៅជាប់ជាមួយនឹងឡានតែម្ដងបាទរួមជាមួយនឹងខាងផ្នែកបាទសាច់ជាប់អញ្ចឹងពុកម៉ែបងមើលនៅសាច់ជាប់អញ្ចឹងនៅស្អាតអត់មានកាប់បៃបាក់ទេពុកម៉ែបងណាបាទគឺអែមមែនទែនបាទមកគឺនេះបាទយកទៅប្រើបាទគឺពិតជាមិនខុសទេរួមជាមួយនឹងផ្នែកខាងក្រៅរឿងវិញពុកម៉ែបងអើយបាទនៅស្អាតមែនទែននេះបាទសាច់ពុកវិញបាទគឺនៅអែមទាំងអស់បាទខាងលើខាងក្រៅបាទនៅស្អាតបាទនេះឆ្នាំ95មែនប៉ុន្តែនៅថ្មីពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនណានៅថ្មីមែនតែនបាទសំណាយបាទខាងរថយន្តបាទក៏ជាផេរថយន្តបាទប្រើ Bluetooth ជាមួយនឹងបាទនឹងកើលេខបាទប្រាំងដៃបាទគ្រឿងក្នុងជាមួយអេប៉ុងខាងលើបាទក៏នៅស្អាតមែនតែនបាទនេះពុកម៉ែបងប្អូនមើលអេប៉ុងខាងលើនេះនៅស្អាតណាស់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពុំវិញបាទតែសាពីចិត្តបាទគឺពិតជាមិនខុសទេណាបាទអើលើពុកម៉ែបងប្អូនមើលផ្នែកតិកនេះវិញបាទគឺនៅសស្អាតមែនតែនផ្នែកតិកបាទអែមណាពុកម៉ែបងប្អូនបាទឡាននៅស្អាតមែនតែនពុកម៉ែបងប្អូនបាទយកទៅបាទគឺប្រើហើយបាទគ្រឿងនេះបាទប្រភេទឡានស្អាតបាទពុកម៉ែបងប្អូនយកទៅមកចោតចាំបាច់ធ្វើអ្វីទេយកទៅបាទគឺប្រើហើយបាទទានាជូនពុកម៉ែបងប្អូនណាឯកសារគឺមានមកគ្រប់បាទឡានអត់កាត់តោអត់ស្ងោរពណ៌ពុកម៉ែបងប្អូនបាទចំណែកខាងផ្នែកបាទកង់ប្រភេទកង់បាទលេងហើយស្អាតពុកម៉ែបងប្អូនណានេះកង់ស្អាតសម្បកនៅថ្មីពុកម៉ែបងប្អូនបាទនេះសម្បកវាបាទគឺនៅ 80% បាទសំបីតា inox បាទខាងកម្របសាំងនេះក៏មានដែរពុកម៉ែបងប្អូនអសរគូដុល្លារទៀតបាទសស្អាតណាស់ឥឡូវបើកផ្នែកខាងក្រោយជាមួយខ្ញុំបាទផ្ទាល់តែម្ដងពុកម៉ែបងប្អូននេះនេះកន្លែងបើកសាំងនេះកន្លែងបើកផ្នែកខាងក្រោយពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនណាឆាប់តតមកបានបាទលេខទូរស័ព្ទមានហើយបាទជាមួយនឹងផ្នែកខាងក្រោយដោយពុកម៉ែបងប្អូនឃើញបាទជាមួយនឹងបាទចង្កៀងស្តុបនៅស្អាតបាទចង្កៀងស្តុបនេះបាទសស្អាតមែនតែនពុកម៉ែបងប្អូនអសរ DX logo ទូយ Toyota បាទនេះស្អាតណាស់ពុកម៉ែបងប្អូនបាទជាមួយនឹងសាច់ដៃផ្នែកខាងក្រោយនេះបាទក៏នៅស្អាតដូចគ្នាពុកម៉ែបងប្អូនអសរពីចិត្តអីបាទឆាប់តតមកបាទតម្លៃធូធូទេពុកម៉ែបងប្អូនណាបាទឡានរៀបចំផាយបែបនេះបាទគឺពុកម៉ែបងប្អូនពុំមិញយកទៅបាទគឺមិនខុសទេផ្នែកខាងក្រោយនេះបាទប្រភេទកាមញ៉ៃបាទគឺនៅស្រីទាំងអស់បាទចាស់ដើមតោះគាត់ខែមែនតែនពុកម៉ែបងប្អូនណាបាទឥឡូវប្រភេទផ្នែកខាងក្រោយនេះពុកម៉ែបងប្អូនមើលបាទប្រភេទបាទកង់ប្រភេទកង់ស្រីពុកម៉ែបងប្អូនណានេះកង់ស្រីបាទជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានឆ្នេះទេពុកម៉ែបងប្អូនណាសាច់ដែកបាទឡាននៅថ្មីពុកម៉ែបងប្អូនបាទអត់ខាងនេះប្រភេទបាទដោយសោបាទគឺមានមួយកំ ple ពុកម៉ែបងនេះបាទដោយសោមានមួយកំ ple តែម្ដងបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងអ្នកគួរស្វែងរកយន្តគូដុល្លារបាទប្រភេទឡានធូរថ្លៃអាចមកមើលមកគ្រឿងនេះបានបាទពណ៌ទឹកមាសបាទប្រភេទឡានស្អាតពុកម៉ែបងយកទៅគឺប្រើតែម្ដងណាបាទអញ្ចឹងលេខទូរស័ព្ទមានហើយ3ខ្សែពុកម៉ែបងណា Telegram ក៏បានឆាតក៏បានបាទឬក៏ពុកម៉ែបងឡើងមកមើលផ្ទាល់ក៏បានដែរបាទជាមួយឡានគ្រឿងនេះគឺធានាជូនឯកសារគឺមានគ្រប់បាទ
ធនីជួនអត់កាត់តបាទធនីជួនអត់ស្ងន់រពោះបាទជាមួយឡានដែលរៀបចំមានរស់ជាសាច់ទាំង UV ទាំង Inox បាទយ៉ាន់សបោបាទជាមួយនឹងបាទការដាក់នៅជាគៀងគុជជួនផ្លែបងណាបាទគឺពួកម៉ែបងបើកទៅយកបាទគឺល្អមែនទែនបាទសម្រាប់បាទពួកម៉ែបងដែលធ្វើដំណើរបាទគឺជួយបានច្រើនតែម្ដងបាទមួយគ្រឿងនេះពួកម៉ែបងណាយកទៅគឺប្រើបាទគឺមិនខកចិត្តទេបាទអញ្ចឹងសម្រាប់ពួកម៉ែបងដែលទស្សនាលឿនដៃសង្គមបាទ YouTube បាទសូមមេត្តាជួយបាទ Subscribe ឬក៏ជាវបាទឬមកបាទ Complete ដាក់ឆ្នែលកំដឹងផងពួកម៉ែបងណាបាទហើយសម្រាប់ពួកម៉ែបងដែលទស្សនាលឿនដៃសង្គម Facebook បាទអាចធ្វើការបាទជួយ Like មួយ Share មួយពួកម៉ែបងណាដើម្បីឲ្យបាទដល់ពួកម៉ែបងផ្សេងទៀតឲ្យបានដឹងទាំងអស់គ្នាពួកម៉ែបងណាអំពីឡានធូរថ្លៃតម្លៃក្រមពិសាបាទជាមួយនឹងលក់ឡានឲ្យទំនុកចិត្តល្អពួកម៉ែបងណាតែងតែប្រើប្រាស់បាទគឺមិនឲ្យខកចិត្តទេបាទពេលនេះខ្ញុំបាទសូមហិញលក់ឡានជាមួយនឹងផេកសេលីងខាម 178បាទជំរាបលាពួកម៉ែបងប្អូនអំពីមិញត្រឹមប៉ុណ្ណេះយើងជួបគ្នានៅវីដេអូខាងក្រោយទៀត